អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីនិងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយត្រឡប់មកពីកូរ៉េវិញសូវីសានិងសង្សាដឹកដៃគ្នាដើរលេងសៀមរាបយ៉ាងសប្បាយខាសៀមរាបកញ្ញាសូវីសាតារាចម្រៀងស្រីប្រចាំរស្មីហុងមេដែលមានរឿងតូចច្រឡឹងរូបនេះបានជាយាមលាក់បាំងនៅទំនាក់ទំនងស្នេហារបស់ខ្លួនជាមួយតារាសម្ដែងលោកថូមមីអស់រយៈពេលជាច្រើនឆ្នាំហើយស្រាប់តែកាលពីពេលថ្មីៗនេះអ្នកទាំងពីរបានធ្វើគម្រប់ខួបស្នេហារយៈពេល4ឆ្នាំធ្វើឲ្យបណ្ដាហ្វេនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងយ៉ាងណាមិញគូស្នេហ៍មួយគូនេះទៅតែមកពីសម្ដែងរួមគ្នានៅឯប្រទេសកូរ៉េដែលមានតារាល្បីៗជាច្រើនដួងទៀតផងដែរក្រោយពេលត្រឡប់មកដល់កម្ពុជាវិញឃើញថាចំណងផ្អែមល្ហែមកាន់តែច្រើនឡើងដោយគូស្នេហ៍ទាំងពីរបានទៅទស្សនានៅឯខេត្តសៀមរាបផងដែរក្នុងនោះមានលោកថូមមីនិងក្រុមការងារផ្សេងទៀតវីសានៅតែឆ្លៀតផ្ដិតយករូបភាពស្អាតៗនៃទិដ្ឋភាពប្រាសាទក៏ដូចជាកន្លែងធម្មជាតិផ្សេងៗទៀតអមនឹងអាកាសធាតុបែបស្រទុំជាពិសេសទៀតគឺរូបភាពនៃសន្តាគារអាងហែលទឹកត្រជាក់មើលទៅពិតជាគួរឲ្យច្រណែនមែនទែនយ៉ាងណាមិញយើងក៏មិនទាន់បានលេចលឺដំណឹងចូលរោងការរបស់កញ្ញាឡើយទេដោយហ្វេនហ្វេនម្នាក់ៗចង់ឲ្យកញ្ញាចូលរោងឆាប់ៗនេះផងដែរចាក៏ពិតជាស្រស់ស្អាតមែនទែនកញ្ញាសុវិសាក្រោយពេលត្រឡប់មកពីសម្ដែងនៅប្រទេសកូរ៉េវិញបានមានដំណើរកំសាន្តទៅដល់ខេត្តសៀមរាបគឺថាបានទៅទស្សនានៅទិដ្ឋភាពនៅក្នុងអង្គរក៏ដូចជាគាត់បានផ្ដិតយកទិដ្ឋភាពនៅក្នុងអាងហែលទឹកក៏ដូចជាសន្តាគារគឺពិតជាស្រស់ស្អាតប្លែកតែម្ដងដែលមួយរយៈពេលថ្មីៗនេះគឺកញ្ញាសុវិសាបានបណ្ដើរនៅគូស្នេហ៍យ៉ាងបើកចំហគឺលែងមានការលាក់លៀមទៀតហើយជាមួយនឹងលោកថូមមីដែលមួយរយៈពេលកន្លងទៅនេះគាត់បានព្យាយាមបិទបាំងនៅទំនាក់ទំនងស្នេហានេះខ្លាំងមែនទែនចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា